ដែលតាកតងតំណាងពលរដ្ឋដែលទៅកាប់ឈើក្រញូងនៅក្នុងទឹកដីប្រទេសថៃបានរិះគន់ចំចំចំពោះកម្លាំងវរៈសនាតូចការពារព្រំដែនលេខ405ថាស៊ីដាច់ឈើដែលបង្ក្រាបពួកគាត់ប្រជាពលរដ្ឋចំណាក់ស្រុកមួយក្រុមដែលបានឡើងភ្នំចូលកាប់ឈើក្រញូងក្នុងទឹកដីថៃដែលខុសច្បាប់លុះត្រឡប់មកវិញត្រូវបានកម្លាំងវរៈសនាតូចការពារព្រំដែនលេខ405ធ្វើការបង្ក្រាបការពីវេលាម៉ោង 12:28 នាទីឈានចូលថ្ងៃទី5ខែកញ្ញាឆ្នាំ2017ត្រង់ចំណុចប្រលានស្រទុំស្ថិតក្នុងភូមិសាស្ត្រទទួលខុសត្រូវរបស់វរៈសនាតូចការពីព្រំដែនលេខ405នៅតំបន់ប្រតិបត្តិការសឹករងព្រះវិហារប្រជាពលរដ្ឋម្នាក់ក្នុងចំណោម28នាក់ដែលត្រូវបានកម្លាំងវរៈសនាតូចព្រំដែន405ចាប់បង្ក្រាបបាននិយាយរិះគន់ចំចំថាបើឲ្យរមមុខអ្នកចាប់ងេចមិញមកហើយដើម្បីយកឈើមកគឺខ្ញុំប្រគល់ឲ្យសមត្ថកិច្ចយកទៅណាយកទៅតែគាត់ទេគឺខ្ញុំឲ្យមានតវ៉ាអីទេវិរៈលឿនអ្នកតេឲ្យចុះមកវិរៈក្រុមអ្នកຕົកឈើហ្នឹងប៉ុនឈើដែលបាត់នៅវិរៈក្រុមអ្នករើយកពាក់ព័ន្ធការរិះគន់របស់ប្រជាពលរដ្ឋខាងលើនេះផងដែរអ្នកយកព័ត៌មានយើងសូមការបកស្រាយបំភ្លឺតាមរយៈទូរស័ព្ទទៅលោកសៀមខេតមេបញ្ជាការវរៈសេនាតូចព្រំដែនលេខ405តំបន់ប្រតិបត្តិការសឹករងព្រះវិហារលោកឆ្លើយថាកំពុងជាប់រវល់រងចាំថ្ងៃទី6ខែកញ្ញាឆ្នាំ2017លោកនឹងផ្ដល់បទសម្ភាសជាមួយអ្នកសារព័ត៌មានលោកព្រឹកឡើងថ្ងៃទី6អ្នកសារព័ត៌មានបានបើករថយន្តទៅជួបនៅក្នុងបន្ទាយតែឃើញតែរថយន្តលោកគ្រានោះអ្នកសារព័ត៌មានក៏ទូរស័ព្ទចូលលោកចំនួន8ដងប៉ុន្តែគ្មានអ្នកទទួលសូមបញ្ជាក់ថាការរិះគន់របស់ប្រជាពលរដ្ឋខាងលើធ្វើឡើងគ្រាដែលកម្លាំងសមត្ថកិច្ចចម្រុះទៅទទួលយកឈើពីកម្លាំងវរៈសេនាតូចការពារព្រំដែនលេខ405ធ្វើការប្រគល់មកឲ្យជំនាញរដ្ឋបាលព្រៃឈើផ្នែកស្រុកចុងខ្សានខេត្តព្រះវិហារនៅវេលាម៉ោង 12:30 នាទីថ្ងៃទី5ខែកញ្ញាឆ្នាំ2017ស្ថិតនៅក្នុងភូមិឈិតទៀកងឃុំចុំខ្សានស្រុកចុងខ្សានខេត្តព្រះវិហារមន្ត្រីរដ្ឋបាលព្រៃឈើក៏បានបញ្ជាក់ឲ្យដឹងថាក្រោយពីកម្លាំងធ្វើការវាស់វែងរួចឃើញថាឈើក្រញូងទាំងនោះមានចំនួន245ដុំស្មើនឹង1317គីឡូក្រាមដោយបច្ចុប្បន្នត្រូវបានរក្សាទុកនៅផ្នែករដ្ឋបាលព្រៃឈើស្រុកចំខ្សាន្ត